ថ្ងៃនេះគឺកាត់ស្មៅទៀតបងប្អូនភ្លៀងជាប់គ្នាពេកហ៎ពេលអញ្ចឹងស្មៅវាដោះលឿនដោះលឿនមែនតើឥឡូវមុនខ្ញុំដាក់លេខ4នេះដាក់លេខ3បងប្អូនលេខ3អានេះខ្ញុំទិញកាត់បាន2ជុំណា2ជុំឯងចាំមើលកាត់ចាប់ផ្ដើមកាត់វាទៀតឯងកាត់ប្រហែលជា1ម៉ោងអីទាំងទាំងមុខទាំងក្រោយ ស្មៅវាដោះវែងតែនបងប្អូនម៉ាស៊ីនខ្ញុំកាត់នេះគឺប្រើថ្មអត់ប្រើសាំងដូចគេទេអស់ថ្មប៉ុណ្ណាគឺឈប់កាត់ប៉ុណ្ណឹងអស់ថ្មលឿនមែនទេបងប្អូនកាត់មិនតាន់បានពាក់កណ្ដាលផងអស់ថ្មបាទព្រោះអីវាក្រាស់ពេកស្មៅវាក្រាស់ពេកមើលបានប៉ុណ្ណេះអស់បាទនៅសល់នឹងចេះទៅទៀតអានេះអាថ្មទូចទេទៅយកអាថ្មធំវិញស្មៅវាក្រាស់ជាងលើកមុនណាលើកមុនអត់សូវមានស្មៅប៉ុណ្ណេះកាត់អានឹងរួចបានអស់ថ្មលើកនេះអត់ទេអស់ថ្មស្មៅក្រាស់ពេកតែមើលតែបន្តិចទៀតហ្នឹងគេពោថាហាដែរក្តៅហើយមើលបែកនេះចូលបាត់ហើយនៅនេះក្តៅ80ហើយជា23 24មើលបែកនេះក្បាលចូលបាត់ផ្កាខ្ញុំចាប់ផ្ដើមចេញហើយបងប្អូនណាផ្កានេះផ្កាមកយ៉ាងទៀតតែពេលមានផ្កាដឹងថាវាបាក់ដើមអានេះមានអាពើរៀងលឿងតិចហើយនឹងពើក្រហមផ្កាខ្នោះអាផ្កាលីលីអស់ហើយផ្កាបានតែម្ដងហ្នឹងអស់ហើយដាច់ពូជហើយឆ្នាំចេញតែម្ដងហ្នឹងឯងអាផ្កាលីលីនោះខ្ញុំកាត់ដើមចោលអស់ហើយគេឬស្មៅហើយកាត់សសឬមកដាក់លេខហើយចេញក្បេះគូដែរហឺលើកខោតិចគាត់ Wait. Hey, it's a foot. តែអាពីរនាក់នេះរស់ឬកាត់ស្មៅមិនបានទេតើវាលែងគេដើររើស្មៅអឺលើកមុនកាលវានៅទូចពិបាកកាត់កាត់បានបន្តិចហើយរស់រឿងតែឥឡូវវាធំក្រានបើជាងមុនយើងអាចធ្វើការបានហើយយើងជួលគេកាត់ស្មៅក៏ថ្លៃដែរកាត់អឺស្មៅផ្ទះខ្ញុំប៉ុណ្ណេះប្រហែលជាចង់អស់100ដុល្លារកាត់ម្ដងព្រោះអី ដីវាធំដែរធំទាំងមុខធំទាំងក្រោយហើយនៅស្រុកគេនេះគេចូលចិត្តស្មៅតែផ្ទះណាអត់មានស្មៅមកផ្ទះលក់លក់ផ្ទះមិនដាច់ទេ It's your ស្មៅហើយអាកន្លែងចតឡាននោះទុកបន្តិចទេអាកន្លែងស្មៅគេអត់ឲ្យចតឡានទេសុកចិត្តចតតាមផ្លូវអាស្មៅគឺអត់ឲ្យចតទេគេសប្បាយគេតិចទៀតពោតែក្តៅហើយកូននៅស្រុកនេះចាញ់ចាញ់ក្តៅព្រោះអីនៅស្រុកនេះពេលខែត្រជាក់ត្រជាក់ដល់មកយកថ្មអានេះថ្មធំជាងលើកមុនយកមកដាក់វាអាថ្មទូចនោះដាក់បញ្ចូលហើយពេលនេះកាត់អានេះអស់អានោះពេញមុំបើកអានេះដាក់ចូលបើកកាត់ដាក់មកដាក់ដើមដាក់ថ្មបាក់ដាក់បន្តិចដៃមួយជាងថតដៃមួយជាងកាន់ថ្មហើយយើងចុចវាចុចវាចូលហើយនេះកន្លែងកូនសោវាបងប្អូនកូនសោតែយើងដកអាកូនសោនេះចេញអានេះប្រឆេះអត់ឆេះទេដកនេះមកដាក់បិទហើយអានេះកន្លែងបើកហើយបើកហ្នឹងតើយើងចុចកាន់កាន់អានេះកាន់អានេះបានបើកបានហើយយើងចុចអឺហើយតចុចអានេះកាន់អានេះហើយចុចអានេះទៀតបានបើកបានហើយបើកទៅយ៉ាហើយចុចអញ្ចឹង បើចុចនេះបើនេះនេះចុចឲ្យលឿនចុចតិចតឲ្យលែងស្មៅបានយើងបានកាត់ស្មៅសពមកកាត់រួចទៅដាក់នឹងលើមុនយកចោលនឹងគុំចេក Ow! Sorry, Mason. អូសេ stop. Sorry, Mason. Sorry, Marty. Okay. Okay. Okay តែតែនៅធ្វើ មានណាក្បាលដូចកូនខ្ញុំទៀតអូ okay ទេតែតែនៅធ្វើណាអឺថាកូនគេទៅវាយ៉ាប់អាកូនឯងយ៉ាប់ជាងកូនគេទៀត Three. យ៉ាប់ហ៎ឪម៉ាយ៉ាប់ហើយ Green, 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 អើចំអាមេសិនណាតពីកាត់រួចបងប្អូនអានេះកាត់នៅមុខផ្ទះណានៅអាចាហៀងហើយនឹងនៅអាក្រោយផ្ទះស្មៅខៀវខ្ចីល្អណាស់ពេលកាត់រួចអានេះបានថ្ងៃល្អនៅអាក្រោយផ្ទះហើយនឹងអាចាហៀងផ្ទះនោះអូរកកាអាចាហៀងផ្ទះទៀតគឺជាហៀងផ្ទះបងប្អូនហៀងផ្ទះកាត់បានប៉ុណ្ណេះហើយប្រហែលជា3ជុំជាកនេះកនេះគឺមានសិនជាអាឡែងដាក់សិនជានៅក្រៅផ្ទះទៀតបើជួគេកាត់អស់ប្រហែល100ដុល្លារកាត់ខ្លួនឯងទៅយើងនៅផ្ទះធ្វើការងារអីដែរប្តីអ្នកធ្វើការយើងនៅផ្ទះយើងធ្វើការងារផ្ទះទៅចែកគ្នាទៅហើយនៅផ្ទះមើលកូនប៉ុណ្ណឹងឯងការងារខ្ញុំមកវាកាត់នៅក្រោយផ្ទះម្ដងនៅក្រោយផ្ទះនេះខ្ញុំធ្វើកន្លែងដាំដំណាំអស់ហើយមកជ្រុងនៅក្រោយផ្ទះបើផ្ទះធំដែរនៅខាងនោះនេះជាផ្ទះកាត់រួចហើយអឺរំកាត់រួចនៅអាក្រោយផ្ទះក្រោយផ្ទះតោះកាត់ឲ្យខ្លី ខ្លាចមានពស់ពស់ផលិតច្រើនណាស់នៅនេះដល់យើងកាត់ខ្លីចឹងទៅវាមិនមកទេតាំងពីខ្ញុំក្រាលអាពុតភ្លៀងខ្មៅនេះមកអត់សូវមានអ្នកដៃឃើញទេពស់ផលិតនេះវាវាមកទៅវាខែក្តៅវាក្តៅទៅវារបាក់វាវាទៅមកហើយអឺខ្ញុំឈប់ចាំមើលលោកមុនខ្ញុំចាំមើលទេគឺសបោអាណាអាហ្នឹង ខ្ញុំឈប់ចាំសបោអាពោះផលិតណាស់បងប្អូនណាកាត់ស្មៅទៀតហើយកាត់ស្មៅមិនតាន់រួចផងអស់ថ្មបងប្អូនណានេះថ្មទី2អាតូចបញ្ចូលបាន2កាំនេះបានរួចនេះហើយនៅសល់កន្លែងតិចទៀតអញ្ចឹងថ្មអត់តាន់ចូលមានតែស្អែកចាំពេលកាត់កាត់បន្តិចទៀតគឺកាត់រួចហើយហើយកាត់យូរដែរចង់ តាំងពីម៉ោង2ម៉ោងរហូតដល់ម៉ោង4ទៅកាត់រួចមិនតាន់រួចផងនៅសល់នេះបន្តិចលើកមុនស្មៅវាអត់សូវក្រាស់ថ្មនេះកាត់អឺសល់អត់អស់ថ្មទេតែលើកនេះវាស្មៅវាល្អវាក្រាស់វាចាប់ផ្ដើមលូតក្រាស់ឲ្យទៅពេលចូលខែក្តៅស្មៅថ្មនឹងកាត់អត់គ្រប់ទេថ្មពីរហ្នឹង ឥឡូវគឺចាំកាត់ស្អែកទៀតកាត់បានប៉ុណ្ណេះឯងបងនៅពេលដែលកាត់ស្មៅរួចណាដីដីនឹងពេញទៅនឹងណាដីឆ្កឹះច្រើនដីតើយើងឆ្កឹះចេញវាជាប់នៅនឹងក្រោយនេះតាំងពីយូរនេះចាស់លោកមុនកាត់ពីបេដងជាប់នៅនឹងបដោយកឆ្កឹះនឹងចេញវាកាត់ស្មៅអត់ទៅល្អហើយវាតាំងហើយអស់ថ្មលឿន បើសាំងវិញអស់សាំងលឿន Yes. ហឹមបាច់នេះក្បាលចោកអស់ទាំងពីរទាំងបីមែនទេសេហាត Yes. ហឹម What is that? អើមកមីស្កានេះចេញកុំប៉ះវានៅប៉ះ